ូនកូនទៅសាលាគិតគូរជីវភាពខ្លួនឯងអ្នកនយោបាយឲ្យវាប្រកាច់ងាប់ទៅណាងាប់ទៅពីព្រោះពួកអស់នឹងសិតតែជាសំផឹងនៅក្នុងបនជាមួយគ្នាទេខ្ញុំនិយាយនឹងមិនបានមើលងាយគេទេនិយាយការពិតឲ្យបងប្អូនស្រួលយល់ណាអាសំផឹងមុខខ្មៅក៏នៅក្នុងបនហ្នឹងអាសំផឹងមុខខ្មោតក៏នៅបនហ្នឹងអាសំផឹងសក់រួញក៏មិតមើលបនហ្នឹងសំផឹងកាចក៏នៅបនហ្នឹងសំផឹងស្លូតក៏នៅបនហ្នឹងណាសំផឹងដំបូកមានសក់ក៏នៅបនហ្នឹងអាសំផឹងដំបូកអត់សក់ក៏នៅបនហ្នឹងសំផឹងសលៀងក៏នៅបនហ្នឹងសំផឹងតជាកតងតជាកដាច់ក៏នៅបនហ្នឹងមកបនហ្នឹងសិតតបនសំផឹងហើយគេឆ្លោះគ្នាបើគេឆ្លោះគ្នាដោយសារគេដណ្ដើមម៉ួយគ្នាយើងរឿងអីយើងទៅខ្វល់ណាយិនចិនចង់ដឹងបដិវត្តពណ៌បដិវត្តពណ៌ងាយយល់ណាក្មួយយកតែធុងមួយទៅដាក់ទឹកហើយយកលាក់មកឆែដាក់ក្នុងហ្នឹងទៅចង់ក្រហមក្រហមចង់ខៀវខៀវណាអបដិវត្តពណ៌ហ្នឹងអានឹងជាសម្ដីរបស់អ្នកនយោបាយដើម្បីគេឆ្លោះគ្នាទេណាអញ្ចឹងដើម្បីស្វែងយល់ដឹងពីបដិវត្តពណ៌យកតែឡាំងយកធុងមួយមកដាក់ទឹកទៅក្មួយឯងចង់ពណ៌ស្វាយដាក់ពណ៌ស្វាយពណ៌ក្រហមពណ៌ក្រហមអត់មានបាក់យល់ទេណាអត់មានទេអញ្ចឹងណាម្សិលមិញខ្ញុំទៅប្រជុំតុកមូលហ្នឹងខ្ញុំកាន់បកគោលណាបកប្រជាជនបើអត់មានគណៈបកប្រជាជនខ្ញុំកាន់បកគោលណាបកប្រជាជនមានន័យថាខ្ញុំដើរតួជាណាបកប្រជាជនលោកអេងចៃអៀងក៏ថាគាត់ថាអូនិយាយអីក៏បានដែរប៉ុន្តែលោកសុកសុគន្ធហ្នឹងគាត់វាមិនមែនណាបកប្រជាជនបើអត់មានមែនអីនិយាយអាហ្នឹងគេថាជារបៀបតុកមូលគេរៀននិយាយនេះណាបងប្អូនណាគេហៅថា rehearsal នយោបាយយើងធ្វើរបៀបនិយាយគ្នាហ្នឹងតែលោកឯងនិយាយគាត់ថានិយាយទៅលោកសុកសុគន្ធហ្នឹងគាត់មិនមែនណាបកប្រជាជនអញ្ចឹងអ្នកដែលជេរខ្ញុំថាខ្ញុំណាបកប្រជាជនហ្នឹងឲ្យដឹងសំបីតាឯកឧត្តមអេងឆៃអៀងហ្នឹងគាត់និយាយនៅនឹងប្រជុំហ្នឹងគាត់ថាលោកសុកសកុលហ្នឹងគាត់មិនមែនណបជាជនទេដូច្នេះខ្ញុំសុំផ្សាយប្រាប់ផងអាចំគួតមីចំគួតណាដែលចោតអញថាគណៈបជាជនបើមិនជឿទេទៅសួរអេងឆៃអៀងទៅមីភ្លើអាភ្លើសំបីតាប្រជុំតុកមូលហ្នឹងណាក៏លោកអេងឆៃអៀងគាត់ប្រាប់ដែរថាខ្ញុំនិយាយទៅលោកសុកសកុលមិនមែនណបជាជនទេវាអត់មែនណាដូច្នេះហើយឥឡូវនេះខ្ញុំបានលោកអេងឆៃអៀងនេះជួយធ្វើជាសាក់សីមួយទៀតថាខ្ញុំមិនមែនណបប្រជាជនទេតែខ្ញុំស្ដីការគណិតគណបប្រជាជនជូនស្ដាប់ណាអាហ្នឹងចឹងមិនសល់វិញនិយាយគ្នាចុះនិយាយគ្នាឡើងបងប្អូនប្រជុំតុកមូលហ្នឹងព្រោះអត់មានអ្នកណាឈរខាងគណបប្រជាជនអត់មានអ្នកណាហ៊ានឈរខាងគណបកប្រជាជនទេពីព្រោះអីបានគេអត់ហ៊ានឈរខាងគណបកប្រជាជនគេខ្លាចនិយាយទៅវីដេអូនឹងផ្សាយទៅគេជេរឥឡូវខ្ញុំចង់ប្រាប់អាណាជេរខ្ញុំអាណាជេរខ្ញុំអានឹងភ្លឺសុតណាអាណាជេរខ្ញុំ
គេប្រជុំតុកមូលគេត្រូវការមកគេត្រូវការជំហរនយោបាយគណៈបកប្រជាជនវាអត់មានអញ្ចឹងខ្ញុំកាន់បកគោលមួយដូចយើងអ្នកដាល់អញ្ចឹងអ្នកដាល់កាលណាឡើងសង្វៀនវាត្រូវមានបកគោលខៀវគោលក្រហមហើយជាប់បាទមួយបកគោលក្រហមហើយមួយទៀតមិនត្រូវចាញ់បកគោលខៀវអាអូចំពោះលោកអេងឆៃអៀងក៏ខ្ញុំធ្លាប់រិះគន់គាត់ហើយគាត់ម្សិលមិញគាត់និយាយហ្នឹងល្អខ្ញុំស្ដាប់បានគាត់ថារិះគន់ចោះព្រោះគាត់ជាជនសាធារណៈម្សិលមិញអេងឆៃអៀងគាត់និយាយមកខ្ញុំណាខ្ញុំអរគុណគាត់ចំពោះការចូលរួមនយោបាយវិភាសាតកមូលគាត់ថាហើយខ្ញុំបានប្រាប់គាត់ថាខ្ញុំនេះគឺជាគ្រីតិកជាអ្នករិះគន់គាត់គាត់ថារិះគន់គាត់ចោះគាត់ជាអ្នកគាត់ជាជនសាធារណៈអេងឆៃអៀងប្រើមកឃ្លៀហ្នឹងស៊ីលុយហ្មងណាស៊ីលុយហ្មងមិនបានស៊ីលុយពីព្រោះពួកអាដែងមីដែងដែលគ្រប់គ្រងសំរៀងស៊ីហ្នឹងអត់ព្រមយល់ទេណាពួកអាដែងមីដែងគ្រប់គ្រងសំរៀងស៊ីខ្លះអត់តន់យល់ទេសំរៀងស៊ីគឺជាជនសាធារណៈដូច្នេះខ្ញុំចេញសកសកសកលនេះរិះគន់អត់អីទេអេងឆៃអៀងហ៎សឿងហ៎និយាយមួយម៉ាត់ហ្នឹងគឺអេងឆៃអៀងថាការរិះគន់ជាការធម្មតាពីព្រោះខ្ញុំជាជនសាធារណៈខ្ញុំអត់ដែរតទេបើជំហរនៃការនិយាយរបស់អេងឆៃអៀងហ្នឹងហ៎ជាការពិតអេងឆៃអៀងគាត់បើយើងសំរងស៊ីឆ្ងាយហ៎ពីព្រោះសំរៀងស៊ីអត់ដែលប្រាប់កូនចៅខ្លួនថាណែកុំឲ្យជេរចេមសុកណាកុំឲ្យជេរចេមសុកព្រោះខ្ញុំជាជនសាធារណៈណាកុំឲ្យជេរចេមសុកព្រោះខ្ញុំជាជនសាធារណៈចេមសុកអាចនិយាយរិះគន់បានប៉ុន្តែសំរៀងស៊ីអត់ទេសំរៀងស៊ីនៅងៀមនៅស្ងៀមហ្មងអាណាជេរចេមសុកជេរចោះអញកាន់តែធ្វើហឹកអញគាត់បើប៉ុន្តែតាំងពីមីស៊ីសវត្តអាចប្រឡាក់ផ្ពាល់ឡើងទៅនាំគ្នាមកជេរចេមសុកណាអឺម្សិលមិញអេងចៃអៀងគាត់និយាយអញ្ចឹងបាទមានអ្នកមកនិយាយទៅឯងអញ្ចឹងស្លៀកពាក់ស្អាតទៀតស្អាតអីអាវឆៃនីកុងហ្វូដែរណែយកអាវអាយាឆៃនីកុងហ្វូម៉ាស្ទ័រណាអាយគ្រូកុងហ្វូដែរមកលងាពេកអាយទិញពីញូវយ៉កមក80ដុល្លារទិញឆ្នាំតមិញទៅញូវយ៉កទៅវារៀងលងាបន្តិចក៏ទិញទៅក៏នៅឆៃណាថោនមិនដឹងទិញអីទិញអាយឆៃនីកុងហ្វូនឹងមកអស់80អាយនេះអាយគ្រូកុងហ្វូណាបើខ្ញុំអត់ចេះកុងហ្វូទេខ្ញុំចេះតែតទូភួយបាទខ្ញុំប្រាប់ហើយតែខ្ញុំរីគុណអេងចាអេងអេងចាគាត់ប្រាប់មកវិញគាត់ថាគាត់អត់ដែរតខ្ញុំទេហើយគាត់ជាជនសាធារណៈបាទ80ដុល្លារឲ្យមិញឲ្យល្អណាឲ្យមិញគេ day certify គេ day តាមរបៀប traditional អត់មាន label ទេខ្សែទេបាទអញ្ចឹងរឿងខ្ញុំចាក់ជូនលោកសំរងស៊ីនេះខ្ញុំអត់បាច់តវ៉ាគាត់ទេខ្ញុំតវ៉ាគាត់ច្រើនហើយតវ៉ាឡើងធុញ
អញ្ចឹងខ្ញុំតបថាលើខ្ញុំតបថាលើលោកសំរងស៊ីនឹងតបថាវាច្រើនហើយបាទបាទអូខ្ញុំមកខ្ញុំក៏ដូចគេដែរជួនកាលទៅតែងខ្លួនខ្លះអញ្ចឹងទៅប៉ុន្តែឥឡូវហ្នឹងវាបងប្អូនសង្កេតមើលទៅខ្ញុំឡើង live show ខ្ញុំមិនសូវស្លៀកពាក់ស្អាតទេមូលហេតុដែលខ្ញុំមិនសូវស្លៀកពាក់ស្អាតហ្នឹងខ្ញុំចង់ធ្វើខ្លួនខ្ញុំឲ្យសាមញ្ញទី1ខ្ញុំក៏មិនមែនជាអ្នកចេះដឹងជ្រៅជ្រះទី2ខ្ញុំក៏មិនមែនអ្នកធំអីដែរអញ្ចឹងខ្ញុំចូលចិត្តធ្វើខ្លួនខ្ញុំសាមញ្ញណាខ្ញុំក៏មិនសូវតែងខ្លួនយូរខ្ញុំពាក់តែអាវយឺតក៏មានដែរបាទតែមិនបានសេចក្តីថាមិនបានសេចក្តីថាខ្ញុំមិនចេះតែងខ្លួនទេខ្ញុំចេះតែងខ្លួនដែរបាទឥឡូវធុញណាឥឡូវធុញណាកាលនៅពីក្មេងចេះតែងខ្លួនហើយពីព្រោះចង់ឲ្យនារីនារីគេស្រឡាញ់ណាមកដល់ឥឡូវមានប្រពន្ធមានកូនហើយមានត្រូវការណាស្រឡាញ់ណានេះក่อนបើទៅស្រុកខ្មែរវិញខ្ញុំស្លៀកពាក់អន់យ៉ាងហ្នឹងទៀតណាស្លៀកពាក់អន់យ៉ាងហ្នឹងទៀតស្លៀកពាក់អន់យ៉ាងហ្នឹងឆ្ងាយចូលហាងចូលអីអ្នកបម្រើសឹងថាមិនមើលមុខណាតែអ្នកស្រុកខ្មែរគេចំណាំយើងបានណាណាទោះបីយើងស្លៀកពាក់អន់យ៉ាងណាដោយគេថាពួកឯងមិនមែនអ្នកនៅក្នុងស្រុកខ្មែរទេគេថាអញ្ចឹងគេប្រាប់អញ្ចឹងគេថាពួកឯងមិនមែនអ្នកនៅក្នុងស្រុកខ្មែរពួកឯងជនបរទេសវ៉ានេះជនឯងលើសអញ្ចឹងភ័យណាហើយមកមកស្រុកខ្មែរបងប្អូនអត់ចាំបាច់វិចខោអាវពីស្រុកអាមេរិកមកទេខ្ញុំមកឲ្យតែធ្វើដំណើរមកប្រទេសអាស៊ីអត់ចាំបាច់វិចក៏អាវមកទេដាក់តែប្រដាប់លៀបក្លៀកមួយណាណាពីព្រោះប្រដាប់លៀបក្លៀកនៅអាស៊ីខ្ញុំទិញយកមកប្រើវាមិនត្រូវខ្លួនខ្ញុំអាឆ្នាំលៀបក្លៀកហ្នឹងណានៅអាស៊ីម៉ាក់ដូចគ្នាប៉ុន្តែទិញមកលៀបក្លៀកខ្ញុំឡើងក្តៅមិនដឹងយ៉ាងម៉េចបងប្អូនខ្ញុំប្រដាប់លៀបក្លៀកខ្ញុំត្រូវយកពីអាមេរិកទៅយកពីអាមេរិកទៅខ្ញុំប្រដាប់លៀបក្លៀកអញ្ចឹងខ្ញុំត្រូវការតែប្រដាប់លៀបក្លៀកច្រាស់ដុសថ្មិញថ្នាំដុសថ្មិញហើយនឹងសាប៊ូកក់សក់មកកូនដបទៅហើយនឹងអា lotion សម្រាប់លាបស្បែកបន្តិចបន្តួចហើយនឹងថ្នាំលាបមូសព្រោះថ្នាំលាបមូសនៅអាស៊ីលាបទៅវាមិនសូវបាត់មូសថ្នាំនៅអាមេរិកឆុតណាដាក់ប្រែបអញ្ចឹងទៅអង្គុយអត់មានមូសណាមកខំទេបងប្អូនមូសស្រុកខ្មែរអត់ដែលវាឃើញគេថាមូសនៅស្រុកខ្មែរទៅតាមព្រៃអីខ្ញុំបាញ់អាថ្នាំហ្នឹងណាមូសស្រុកខ្មែរវាតិចគ្នាអាថោកអាថោកកុំទៅចិត្តវាអាហ្នឹងឈ្មោះវាអាថោកឯងឮសូរថាអាថោកអាថោកអញ្ចឹងខំប្រឹងស្ដាប់ទៅមូសវាតិចនិយាយគ្នាវាថាអាហ្នឹងថោកចុយម៉ៃកុំទៅខំវាណាឯងស្ដាប់យូរយូរទៅមូសវាឆ្លើយឆ្លងគ្នាថាដឹងមិនខ្ចេះអានឹងមកពីអាមេរិកអានឹងថោកចោលស្រុកណាវាមិនមកលេងស្រីវាមិនមកហាត់កាវទេវាមិនមក
ពូតមកកុហកទេវាមកធ្វើការអញ្ចឹងវាថោកណាស់យើងទៅខំវាឈាមដែលយើងបើកចេញមកពួកមូសវានិយាយនេះណាពួកមូសដែលវានិយាយនេះវាថាបើកមកអត់ឆ្ងាញ់ណាចំណាំមើលអាមួយហ្នឹងឈ្មោះវាអត់ថោកអញ្ចឹងខ្ញុំបាញ់ឆ្នាំមូសហើយមូសវាអត់ខំទេនៅស្រុកខ្មែរចង់ទៅដល់ណាដល់មូសអត់ខំទេអញ្ចឹងខ្ញុំអត់ដែលវិចក៏អាវទេមកស្រុកខ្មែរណាខ្ញុំពាក់តែស្បែកជើងប៉ាតាមួយស្រោមជើងមកគូមកដល់ស្រុកខ្មែរនឹងធ្វើម៉េចទេទិញស្បែកជើងមកគូទិញខោស្លៀកទិញអាវស្លៀកហើយស្រុកខ្មែរអាវខោស្រួលទិញជាងគេបំផុតគឺអាវតាជុះអាវតាជុះហ្នឹងទិញទៅដើរលេងស្រុកខ្មែរមកចប់ដល់ពេលឡើងកប៉ាល់ហោះស្លៀកតែមកប្រឡាស់មកនៅសល់ម៉ានវត្តចោលពេលព្រោះអីបានកវត្តចោលបងប្អូនមានថ្ងៃមួយច្រឡំយកអាវដែលបោកស្អាតហ្នឹងទៅឲ្យខ្មែរអ្នកក្រនៅម្ពិញណាមិនបានទៅជនបទទេសែតកូនក៏ប្រាប់ថាម៉ែម៉ែកុំយកអាហ្នឹងឲ្យទៅជុះទេហើយខ្ញុំលឺសូរអញ្ចឹងខ្ញុំមិនហ៊ានឲ្យខ្លាចគេថាយើងមើលងាយគេណាបើស្រុកខ្មែរគេមានលុយទិញអាវច្រើនណោះអញ្ចឹងខ្ញុំប្រមូលអាវហ្នឹងជូតដៃជូតជើងឲ្យបោះចោលធុងសំរាមឲ្យក៏ឡើងកប៉ោះមកវិញអត់ចាំបាច់ទិញក៏អាវទេទៅស្រុកអាស៊ីថោកថោកហ្នឹងណាតែឥឡូវអត់បានឥឡូវទៅស្រុកខ្មែរមានរឿងមួយបងប្អូនទៅស្រុកខ្មែរមានរឿងមួយស្រុកថ្ងៃខ្ញុំលេងបានមកស្រុកខ្មែរគឺមានរឿងតែមួយទេគឺទំនិញឡើងថ្លៃបងប្អូនណាអូយមកហូបអាហារគ្រឿងឧបភោគបរិភោគខ្មែរឡើងថ្លៃណាស់បងប្អូនអញ្ចឹងបានខ្ញុំសុំអំពាវនាវឲ្យរាជរដ្ឋាភិបាលធ្វើម៉េចឲ្យតំណែងចោះថោកថ្លៃណាស់បងប្អូនថ្លៃណាថ្លៃណាតំណែងស្រុកខ្មែរថ្លៃមែនទេណាតំណែងស្រុកខ្មែរថ្លៃណាសពឡាយចេះតែស្ដាប់ច្រឡំអញ្ចឹងបានថាយើងឡាយសូមកស្ដាប់គ្នាស្ដាប់ច្រឡំខ្ញុំថាខ្ញុំអត់វិលទៅរស់នៅស្រុកខ្មែរវិញទេបើសិនជាហ៊ុនសែនបើសិនជាប្រទេសធម្មតាណាហ៊ុនសែនកាន់អំណាចក៏កាន់ទៅអ្នកណាកាន់កាន់ទៅខ្ញុំអត់ទៅរស់នៅស្រុកខ្មែរវិញទេស្ដាប់ច្រឡំអញ្ចឹងបានយើងឆ្លោះគ្នាតែបើសិនសំរាំងស៊ីគាត់ធ្វើជានាយករដ្ឋមន្ត្រីកាន់អំណាចនៅស្រុកខ្មែរអានឹងខ្ញុំអត់ជាន់ស្រុកខ្មែរដប់ឲ្យបានម្ដងទៀតសភាពការស្រុកខ្មែរខ្ញុំអត់រស់នៅខ្ញុំអត់មានគំនិតទៅរស់នៅស្រុកខ្មែរវិញទេតែបើសំរាំងស៊ីជាប់ឆ្នោតឬក៏ឡើងកាន់អំណាចខ្ញុំអត់ទៅជាន់ស្រុកខ្មែរទេខ្ញុំនិយាយច្បាស់ហើយហើយមូលហេតុដែលខ្ញុំមិនទៅជាន់ស្រុកខ្មែរពីព្រោះអ្នកគ្រប់គ្រងរាំងស៊ីកាចណាវយគណៈបកប្រជាជនកាចហើយបណ្ដែអ្នកគ្រប់គ្រងរាំងស៊ីមួយចំនួនកាចណាខ្ញុំមិនហ៊ានទៅទេណាអានឹងចឹងនិយាយពីរឿងតំណែងស្រុកខ្មែរតំណែងស្រុកខ្មែរឡើងថ្លៃសម្បើមណាស់បងប្អូនអើយឡើងថ្លៃសម្បើមណាស់ហើយតំណែងនៅស្រុកខ្មែរសឹងតែ 30% ថ្លៃជាងណាតំណែងស្រុកខ្មែរសឹងតែ 30% ថ្លៃជាងតំណែងស្រុកថៃណា
ោយប៉ែតចង់ដឹងវារឿងផ្ញើក្របបែកឲ្យពួកអ្នកបាក់ជារបតៃនៅអាមេរិកអូរឿងអត់បានការទេក្មួយរឿងនេះវាអត់បានការចិត្តបោះឆ្នោតគេបំពល់សង្គមដើម្បីគេយកស្លឹកឆ្នោតទេក្មួយរឿងនេះវាអត់បានការណាបាទអត់បានការទេក្មួយអត់បានការទេរឿងគេបំពល់សង្គមព្រោះបោះឆ្នោតខែក្រោយនេះឥឡូវគេចាប់បានបោះឆ្នោតហើយដូច្នេះនៅក្នុងរបបឆោតហើយយើងឃើញឯសំបីសោកអាមេរិកប្រជាធិបតេយ្យក៏វាមានបំពល់សង្គមដែរឃើញគេបំពល់សង្គមទេណាប្រជាធិបតេយ្យនៅស្រុកអាមេរិកសពថ្ងៃចោះថោកចោះថ្លៃពីព្រោះគេបំពល់អញ្ចឹងហើយបានចង់ឲ្យដឹងថាយើងខ្មែរសុវត្ថិយើងខ្មែរគួរតែរស់ស្អីរស់ជាមួយគ្នាទៅប្រជាធិបតេយ្យជួនកាលចោះថ្លៃសន្ធឹកនៅអាមេរិកនេះប្រជាធិបតេយ្យថោកហើយណាថោកហើយចោះថោកហើយណាបន្តមកទៀតប្រជាធិបតេយ្យសប្ដាហ៍នេះសេរីភាពនៅអាមេរិកក៏ដូចជាស្រុកខ្មែរស្រុកខ្មែរអ្នកណាហ៊ានជេរម្ដាយហ៊ុនសែនត្រូវក្ភ្លៀងណាជេរមិនស្រួលស៊ីក្លូបបណាណាអាហ្នឹងនៅស្រុកខ្មែរនៅតាម Facebook ហ៊ានរិះគន់សំរាំងស៊ីពួកឆ្កែសំរាំងស៊ីមកជេរមកខំយើងនៅអាមេរិកដូចគ្នាបងប្អូននៅអាមេរិកដូចគ្នាសប្ដាហ៍នេះហ៊ានប៉ះគណៈបព្វជិតរបដៃមើលប៉ើងឥឡូវខាងគណៈបព្វជិតរបដៃបាតកម្មផងអីផងយើងប៉ះគេអត់បានទេអូខេណ៎អ្នកគ្រប់គ្រងលោកប្រធានរបដៃត្រំចេញមុខចេញមាត់ពេកអត់បានទេសូម្បីតែពាក់មួកកតិបក៏អត់បានផងណាណាអើខ្ញុំជាអ្នកស្រែខ្ញុំទុកឲ្យបងអូនឯងក្មួយឯងនៅស្ដាប់ដើម្បីប្រយោជន៍បើក្មួយឯងឬបងអូនឯងនៅភ្លាវបងឯងចង់ឲ្យខ្ញុំប្លុកបងអូនឯងប្រាប់មកខ្ញុំប្លុកអូខេណាកុំគិតរឿងអញ្ចឹងគិតរឿងថាខ្ញុំនិយាយហ្នឹងជួនកាលខ្ញុំក៏ប្លែងខ្លះទេណាកុំស្កាស្គីលពេកខ្ញុំក៏ផ្លែងខ្លះឲ្យវាធូរបរិយាកាសតែខ្ញុំចេះតែប្រាប់ការពិតណាខ្ញុំប្រាប់ការពិតឲ្យយល់មានអ្នកខ្លះគេមកប្រាប់បងប្អូនខ្មែរយើងថាអូយអាមេរិកកាំងប្រជាធិបតេយ្យប្រទេសគេរៀបចំល្អល្អមែនបងប្អូនណាណាល្អមែនប៉ុន្តែកន្លែងខ្លះអត់ស្រួលទេសពថ្ងៃនេះសេរីភាពក្នុងការបញ្ចេញមតិនយោបាយនៅសហរដ្ឋអាមេរិកចោះថោកបងប្អូនអត់ចាំបាយសុំទោសទេខ្ញុំមានថាអីខ្ញុំកាន់តែប្រាប់តាខ្ញុំជាអ្នកស្រែមានសុំទោសប៉ំបីអីខ្ញុំមានតែថាខ្ញុំកាន់តែនិយាយតាខ្ញុំមានតែធ្វើខ្ញុំចេះថាណានៅស្រុកអាមេរិកនេះណាសេរីភាពក្នុងការបញ្ចេញមតិនយោបាយសេរីភាពក្នុងការបញ្ចេញមតិនយោបាយឥឡូវយ៉ាប់ណាណានៅក្នុងសាលារៀនណា
ខាងអ្នកកាន់ជើងគណៈបកជារដ្ឋៃគៀបសង្កត់លើនិស្សិតណាគៀបសង្កត់លើនិស្សិតដែលមានទស្សនៈនយោបាយស្ដាំពាក់មួកកតបដែលបោះពុំដោយលោកប្រធានរដ្ឋៃត្រំពាក់ដើរចូលសាលាមានគ្រោះថ្នាក់អូខេពាក់ដើរក្នុងទីសាធារណៈដើមស្រួលគេវាយក្បាលណាការបញ្ចេញមតិនយោបាយនៅក្នុងស្រុកអាមេរិកសប្ងៃឧទាហរណ៍ថានៅក្នុងស្រុកកុម្មុយនីសណានៅក្នុងស្រុកកុម្មុយនីសការបញ្ចេញមតិនយោបាយគេឲ្យ 30% ការបញ្ចេញមតិនយោបាយនៅក្នុងសហរដ្ឋអាមេរិកសប្ងៃបានតែ 50 ទេខ្ញុំមកនៅសហរដ្ឋអាមេរិកយូរឆ្នាំខ្ញុំសង្កេតឃើញថាឆ្នាំ2017-18 នេះណាការបញ្ចេញមតិនយោបាយធ្លាក់ចុះខ្លាំងមែនទែនសប្ថ្ងៃនេះបញ្ចេញមតិនយោបាយអត់បានទេបញ្ចេញមតិនយោបាយគេប្រើប្រាស់ការគៀបសង្កត់បើធ្វើការនៅក្នុងក្រុមហ៊ុនយើងបញ្ចេញមតិនយោបាយអាចគេដេញយើងចោលបើយើងធ្វើគ្រូបង្រៀនការបញ្ចេញមតិនយោបាយស្ដាំឲ្យតែបញ្ចេញមតិនយោបាយស្ដាំគេដេញយើងចោលបើយើងជានិស្សិតនៅក្នុងសាកលវិទ្យាល័យបញ្ចេញមតិនយោបាយស្ដាំយើងអាចទទួលរងគ្រោះដោយការគៀបសង្កត់សប្ដាហ៍ថ្ងៃនេះនៅប្រទេសអាមេរិកនយោបាយឆ្វេងកំពុងតែមានប្រជាប្រិយនយោបាយឆ្វេងអាចជេរបចោលគេបានប៉ុន្តែនយោបាយស្ដាំតអត់បានទេហ៊ានតត្រូវដបងណាងខ្ញុំសូមជម្រាបលោកអ្នកណាអាហ្នឹងមកពីសង្គមកូនប្រជាប្រជារាមកពីសង្គមអាមេរិកកាំងសប្ងៃងាកទៅខាងឆ្វេងណាបាទសង្គមអាមេរិកកាំងសប្ងៃងាកទៅខាងឆ្វេងដូច្នេះហើយខាងឆ្វេងស្អីក៏ត្រូវដែរហើយរឿងថ្មីថ្មីកើតឡើងនៅស្រុកអាមេរិកចាំខ្ញុំប្រាប់នៅស្រុកអាមេរិកមានវិបត្តិក្នុងការប្រើបង្គន់វិបត្តិហ្នឹងកើតតាំងពីសម័យលោកប្រធានរដ្ឋាភិបាលអូបាម៉ាមកណាគេហៅថាវិបត្តិក្នុងការប្រើបង្គន់ណាមានរដ្ឋមួយចំនួនងាកទៅខាងឆ្វេងគេអនុញ្ញាតឲ្យមនុស្សដែលមានពងក្ដោចូលទៅនោមនៅក្នុងបន្ទប់ស្រីពីព្រោះមនុស្សដែលមានពងក្ដោនោះគេប្រកាសថាគេជាស្រីហើយមនុស្សដែលមានពំពិតតប៉ែតប៉ែតអាចមកនោមនៅក្នុងបន្ទប់ប្រុសបាននៅពេលដែលបុគ្គលនោះប្រកាសខ្លួនថាជាប្រុសអញ្ចឹងសម័យលោកអូបាម៉ាកើតវប្បធម៌មួយដែលគេទទួលស្គាល់គឺវប្បធម៌ភេទអត់សម្គាល់លើគេហ្នឹងទេអាគេកើតមកពីម៉ែហ្នឹងណាបើមានក្ដោឬមានក្ដិតអត់អាចសម្គាល់ថាជាស្រីឬប្រុសបានទេគេសម្គាល់ស្រីឬប្រុសតាម gender របស់មនុស្សគឺមនុស្សប្រកាសឧទាហរណ៍ថាខ្ញុំមានអាទីចងងុយតែបើខ្ញុំប្រកាសថាខ្ញុំនឹងជាអាមួយវិញខ្ញុំប្រើបន្ទប់ទឹកអាមួយបានតែដល់ពេលខ្ញុំចូលប្រគុណ
ខ្ញុំឈរនោមឬក៏ខ្ញុំអង្គុយនោមប៉ុន្តែដល់ពេលខ្ញុំស្រាតកោមកតិចតោកតិចតោកឈរអញ្ចឹងទៅអើបើខ្ញុំជាស្រីខ្ញុំប្រកាសខ្លួនខ្ញុំជាអាទីខ្ញុំចូលបន្ទប់ទឹកអាទីបានហើយដល់ពេលខ្ញុំនោមខ្ញុំស្រាតកោទៅឬសូពុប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 អញ្ចឹងទៅណានេះគឺជាវប្បធម៌ថ្មីដែលកើតនៅស្រុកអាមេរិកអូឆ្វេងនិងស្ដាំអត់មានណាខុសណាត្រូវទេក្មួយនយោបាយឆ្វេងហើយនិងនយោបាយស្ដាំអត់មានណាខុសណាត្រូវទេគឺស្រេចនឹងចិត្តក្មួយពេញចិត្តឆ្វេងឆ្វេងក្មួយពេញចិត្តស្ដាំស្ដាំសម័យប្រធានាធិបតីអូបាម៉ាគេបង្កើតវប្បធម៌បន្ទប់ទឹកដូច្នេះបន្ទប់ទឹកអត់មានបន្ទប់ទឹកប្រុសអត់មានបន្ទប់ទឹកស្រីមានអាបន្ទប់ទឹកស្រីប្រុសមែនប៉ុន្តែឧទាហរណ៍ថាយើងឃើញមនុស្សម្នាក់រូបរាងប្រុសរេតែវាចូលបន្ទប់ទឹកស្រីក៏យើងអត់អាចចោទវាថាវាខុសដែរពីព្រោះវាប្រាប់ថាវាញីទេណាប្រហែលអាទិត្យមុនហ្នឹងមានអត្ថបទមួយចេញដោយកាសែត The New York Times ណាអេកុំជេមើលយើងរៀនស្ដាប់គ្នាកុំជេអីយើងរៀនស្ដាប់គ្នារៀនស្ដាប់នយោបាយអាមេរិកមានអត្ថបទមួយចេញពី New York Times គេនិយាយថាទារកដែលកើតមកមានអាចងុយក្ដីមានអត្តប៉ែតក្ដីណាការកំណត់ថាទារកនឹងពឹងលើអាចងុយហើយនឹងអត្តប៉ែតមិនមែនជាភេទពិតទេពីព្រោះអ្នកវិទ្យាសាស្ត្រគេថាវាតកតងនឹងកងស្យងរបស់មនុស្សណាឥឡូវនេះពុកនៅអាមេរិកមានបញ្ហាមួយបងប្អូនពេលខ្ញុំបំពេញកណ្ដាស្នាមហ្នឹងណាពីមុនខ្ញុំដឹងថាប្រុសហើយស្រីប្រុសហើយស្រីឥឡូវខ្ញុំប្រយ័ត្នណាណាខ្ញុំប្រយ័ត្នណាពេលបំពេញកណ្ដាស្នាមខ្ញុំត្រូវមើលឲ្យត្រឹមទៅពីព្រោះវាមានអាភេទទី3ហើយភេទទី3ហ្នឹងអត់បានបញ្ហាទេពីព្រោះខ្ញុំទទួលស្គាល់ភេទទី3បងប្អូនខ្ញុំណាខ្ញុំនេះទទួលស្គាល់ភេទទី3តែវាមានអាភេទមួយគេហៅភេទប្រកាសអូយបងប្អូនអាភេទប្រកាសហ្នឹងខ្ញុំវាមិនដឹងណាអញ្ចឹងពេលខ្ញុំបំពេញកណ្ដាស្នាមឯងខ្ញុំត្រូវគិតតែមែនតើថាអញមានពងស៊ីឡប៉ុន្តែអញចង់ធ្វើប្រុសឬចង់ធ្វើស្រីឬចង់ធ្វើភេទទី3ដូច្នេះហើយអាការចោះឈ្មោះភេទនឹងចូលវប្បធម៌វាមានភេទដល់14យ៉ាងពិបាកមែនទេបងប្អូនពិបាកណាស់ណាណាអឺមានថ្ងៃមួយខ្ញុំឃើញម្នាក់ហ្នឹងមានពុកមាត់ហើយសក់គាត់ខ្លីខ្ញុំក៏អរគុណគាត់ Thank you sir ស្រាប់តែគាត់សើចដាក់ខ្ញុំ Did you call me sirណាខ្ញុំភ័យហ្មងយីអញមើលងាយអ្នកមើលងាយអតិថិជនណាគាត់ហ្នឹងគាត់ស្រីបើគាត់មានពុកមាត់ឯងគាត់សក់ខ្លីអញ្ចឹងហើយឯងស្មានភិនភ័យគាត់ទៅបងហៅគាត់ Sir គាត់សើចមកវិញ Did you call me Sir ខ្ញុំបែកញើសហ្មងបែកញើសព្រោះថាយើងអាចប៉ះពាល់ដល់សិទ្ធិសេរីភាពគេព្រោះគេស្រីណាអញ្ចឹងនៅក្នុងស្រុកអាមេរិកហ្នឹងណាពិបាកបងប្អូនបាក់ទៅនេះមួយទៀត
គេមកធ្វើអីចំពោះយើងវាប៉ះពាល់ដល់អារម្មណ៍យើងតែយើងអត់បដិសេធគេបានណាគេមកធ្វើអីជាមួយយើងគេមកប្រស្រ័យតាក់ទងនឹងយើងវាប៉ះពាល់ដល់អារម្មណ៍យើងយើងអត់អាចបដិសេធគេបានបើបដិសេធគេបានសពថ្ងៃច្បាប់កើតច្រើនណាស់នៅអាមេរិកគេអាចចោទយើងថាយើងរើសអើងអញ្ចឹងនៅក្នុងការលក់ដូរនៅក្នុងការបម្រើសេវាកម្មអីខ្ញុំត្រូវ retrain employee ខ្ញុំទាំងអស់ខ្ញុំត្រូវបង្រៀនអ្នកធ្វើការទាំងអស់ឲ្យស្វែងយល់ឲ្យស្វែងយល់អំពីភេទស្វែងយល់អំពីសិទ្ធិពិបាកមែនទែនបងប្អូនពិបាកណាស់ណាមានថ្ងៃមួយក្មេងស្រី2នាក់ខ្ញុំក៏លេខមើលភ្លាមអត់គ្រប់អាយុទេមានន័យថាអត់គ្រប់អាយុទិញបារីជក់ទេក្មេងស្រី2នាក់នឹងដើរមកដល់ភ្លាមគេសួរអ្នកឯងមានលក់បារីម្ដងទេគេសួរចឹងណាក្មេងស្រី2នាក់អាយុប្រហែលជា13 14ឆ្នាំមកដល់សួរខ្ញុំអ្នកឯងមានបារីលក់ម្ដងទេខ្ញុំថាអត់មានទេពីព្រោះវាខុសច្បាប់ខ្ញុំច្រឡំមាត់ណាខ្ញុំច្រឡំមាត់ពីព្រោះខ្ញុំក៏ច្បាប់គេបដៅខ្ញុំអញ្ចឹងអត់លក់បារីមកកញ្ចប់អត់លក់បានទេហើយដកបារីម្ដងលក់មានទោសពីព្រោះច្បាប់មិនអនុញ្ញាតឲ្យហែកកញ្ចប់បារីឲ្យលក់ម្ដងទេបន្តមកទៀត18ឆ្នាំឡើងលើបច្ចៈអតសញ្ញាណប័ណ្ណទើបលក់បារីឲ្យក្មេងស្រី2នាក់ហ្នឹងមកសួរខ្ញុំថាមានលក់បារីម្ដងនេះខ្ញុំច្រឡំមាត់ណា I'm sorry we don't sell single cigarette because it is illegal we what ខ្ញុំប្រាវទាំង2នាក់ក្មេងណាវាថា you should not tell me that selling single cigarette is illegal វាប្រាប់យើងភ្លាមវាមកទាំងខុសចងាងណាប៉ុន្តែច្បាប់ឆ្វេងគ្រប់គ្រងវាចង់ចោទថាយើងមើលងាយវាប៉ះពាល់ដល់វាគ្រាន់តែយើងប្រាប់វាថាខុសច្បាប់លក់បារីមិនបានវាប្រាប់ថាអ្នកឯងមិនចាំបាច់ប្រាប់ខ្ញុំថាខុសច្បាប់ទេក្មេងស្រី2នាក់អាយុប្រហែល4 10ឆ្នាំមកសុំទិញបារីខ្ញុំម្ដងខ្ញុំប្រាប់ថាអត់មានលក់ម្ដងទេច្បាប់ចាត់ទុកថាខុសច្បាប់វាជាការខុសច្បាប់ដែលលោកបារីម្ដងវាប្រាប់ខ្ញុំភ្លាមវាថាអ្នកឯងមិនត្រូវនិយាយប្រាប់ខ្ញុំថាខុសច្បាប់ទេប៉ុន្តែពេលហ្នឹងខ្ញុំយល់ច្បាប់ដែរខ្ញុំចេះច្បាប់ដែរខ្ញុំក៏ប្រាប់វាថាវាជា Tobacco Ordinance of the State ពេលហ្នឹងវាឮសូរអាពាក្យ Tobacco Ordinance ណាវាក៏ឈប់ហ៊ានតបថាដឹងឯនយោបាយឆ្វេងជួនកាលប្រហើនណាបដៅឲ្យក្មេងប្រហើនណាវាអាចប្តឹងយើងបានដោយសារថាយើងនឹងប៉ះពាល់រើសអើងវាមិនបាច់ចាំប្រាប់វាថាខុសច្បាប់ទេសាច់ទៅវាពីព្រោះយើងមិនមែនប៉ូលីសប៉ុន្តែខ្ញុំចេះច្បាប់ដែរខ្ញុំចេះបន្តិចបន្តួចខ្ញុំពំវិលពាក្យទៅវិញថា it is the ordinance of the tobacco department មានន័យថាជាច្បាប់របស់បារីនៅក្នុងរដ្ឋហ្នឹង
វាឮសូអា Tobacco Ordinance ហ្នឹងពាក្យហ្នឹងវាខ្ពស់វាអត់យល់វាដកថយបើសិនណាជាវាយល់វិញណាបើសិនជាវាយល់ថាយើងប៉ះពាល់ទេពីព្រោះគេបដៅពួកឆ្វេងបដៅក្មេងថាឲ្យធ្វើអីធ្វើចុះខុសប៉ុណ្ណាក៏ដោយធ្វើអីធ្វើចុះណាធ្វើអីធ្វើចុះខុសប៉ុណ្ណាក៏ដោយគេចាត់ទុកថាក្មេងបើមានទោសក៏ត្រូវតែអត់អោនឲ្យដែរព្រោះវាជាក្មេងអញ្ចឹងឯងបាននៅស្រុកអាមេរិកហ្នឹងក្មេងចាក់មនុស្សធំស្លាប់អីចឹងបំពុលម្ដាយខ្លួនឯងណាវាយសោបំបាក់អីអីសពគប់ក្មេងអត់ស្អីមានទោសទេណាណាអត់ស្អីមានទោសទេប៉ុន្តែខ្ញុំចាត់ទុកថាគំនិតហ្នឹងណាវាល្អហើយធ្វើឲ្យក្មេងមានសិទ្ធិសេរីភាពខ្ញុំគ្រប់គ្រងមួយចំនួនតែមួយចំនួនទៀតក្មេងហ្នឹងធំឡើងលែងជាមនុស្សម្នាហើយពីព្រោះកាលវានៅក្មេងវាអត់គ្រប់ច្បាប់ខ្ញុំចាត់ទុកថាមនុស្សគ្រប់ច្បាប់ត្រូវការរៀនសូត្រខ្ញុំជឿថាបើឲ្យក្មេងចេះតែមិនគ្រប់ច្បាប់ដល់ពេលវាធំឡើងអាយុ18ឆ្នាំឡើងលើវាអត់ចេះគ្រប់ច្បាប់ទេអញ្ចឹងហើយបាននៅក្នុងសហរដ្ឋអាមេរិកណាក្មេងជាប់គុកច្រើនណាស់បងប្អូនពេលព្រោះកាលវាអាយុ13 14ឆ្នាំវាអត់ដែលបានរៀនណាវាមិនដែលបានគេបដៅវាថាវាត្រូវគោរពច្បាប់ដូចនេះណាដូច្នេះហើយសប្តាហ៍ថ្ងៃហ្នឹងដល់ពេលវាអាយុ21ឆ្នាំវាចូលធ្វើការអីអញ្ចឹងវាអត់គោរពបទវិន័យទេណាដល់ពេលវាអត់គោរពបទវិន័យគេដេញវាចោលណាក្មេងមួយចំនួននៅស្រុកអាមេរិកទៅធ្វើការគេដេញចោលធ្វើការអញ្ចឹងទៅលេះលោះមកអត់ទៀងទាត់អញ្ចឹងទៅដេញចោលគេដេញចោលគេដេញចោលមិនបានគេដេញចោលពីព្រោះវាអត់ទៀងទាត់ហើយដល់គេដេញចោលវាទៅជេរគេទៀតវាថាដេញចោលនឹងរើសអើងវាអត់មានរើសអើងទេពីព្រោះវាអត់ទៀងទាត់មកណាបន្តមកទៀតពួកឆ្វេងបដៅថាខុសទី1ឲ្យរួចខ្លួនខុសទី2ក៏ឲ្យរួចខ្លួនខុសទី3បើអ្នកឯងជាក្មេងអ្នកឯងគួរមានទោសតិចបំផុតដល់អញ្ចឹងទៅកូនក្មេងអត់ស្គាល់ស្អីថាត្រូវឯងណាអូយពិបាកនៅស្រុកអាមេរិកពិបាកបាទនៅស្រុកយើងក៏យើងពិបាកនៅស្រុកអាមេរិកពិបាកណាបបាក់ណាបងប្អូនបបាក់ណាបបាក់ណាណាសប្តាហ៍នេះដោយសារការលំបាកពេកណាអ្នកធ្វើមុខរបរទាំងឡាយហ្នឹងគេបង្កើតឧបករណ៍ស្វ័យប្រវត្តិដើម្បីឲ្យមនុស្សនៅស្រុកអាមេរិកហ្នឹងបំរើខ្លួនឯងគេអត់ហ៊ានសូវបំរើផ្ទាល់ទេពីព្រោះបំរើផ្ទាល់ខុសច្បាប់សពថ្ងៃនៅអាមេរិកច្បាប់ច្រើនលើសលប់ហើយលំបាកណាស់